ក្មេងប្រុសតូចនិងប្អូនស្រីរបស់គាត់កំពុងលាងខ្សាច់នៅឆ្នេរសមុទ្រសម្លៀកបំពាក់ដ៏អស្ចារ្យប៉ុន្តែគាត់មិនបានបន្តរុករកដូចជាកំណត់ទ្របដែលចង់ដឹងនោះទេផ្ទុយទៅវិញគាត់បានទាញប្អូនស្រីរបស់គាត់ឈ្មោះដែលយកគាត់ទៅឆ្ងាយតើមានបញ្ហាអ្វីកើតឡើងក្មេងស្រីតូចឆ្ងល់មិនឲ្យគាត់ឃើញអ្វីដែលគាត់ជីកប៉ុន្តែក្មេងតូចនោះនៅស្ងៀមបន្តជីកខ្សាច់រហូតដល់ស្រីតូចចេញមកពីពាក្យការរកឃើញសាកសពរបស់គាត់ភ្លាមបានទាក់ទាញចំណាប់អារម្មណ៍របស់មនុស្សពេញវ័យក្នុងនាមជាមន្ត្រីប៉ូលីសបុរសទាំងពីរបានធ្វើសកម្មភាពភ្លាមនៅនឹងខ្លួនហើយប្រកាសណាស់ក្នុងមួយវិនាទីវាប្រែថាបុរសវ័យក្មេងនៅក្នុងជីវិតមុនរបស់គាត់គឺជាអ្នកជំនាញខាងឧក្រិដ្ឋកម្មដែលមិនអាចជាមួយទេដែលធ្វើដំណើរឆ្លងកាត់ពេលវេលាហើយខ្លាចជាប៉ូលីសស្រីត្រូវតែជាមនុស្សល្អប្រសមត្ថភាពវេជ្ជញែកដ៏អស្ចារ្យរបស់អ្នកដើម្បីជួយប្អូនស្រីរបស់អ្នកបំបែកកុងហ្វូធំប៉ុន្តែមិនចង់សម្រាកគូផ្សំនឹងការប្រែប្រួលសីតុណ្ហភាពនៅទីក្រុងទឹកកកកាលពី1ខែមុននិងសីតុណ្ហភាពទាបនៅលើឆ្នេរនៅពេលយប់គាត់បានរកឃើញសាកសម្ដងទៀតសញ្ញាបត្រប្រឆាំងអំពើពុករលួយសាមញ្ញកម្រិតនៃការបំផ្លាញនេះពេលវេលានៃការស្លាប់គឺប្រហែល1ខែពេលបានឬភ្លាមខ្ញុំនឹកឃើញករណីបាត់ក្មេងស្រីកាលពី1ខែមុនប៉ុន្តែក្មេងប្រុសបានឃើញសមាជិកគ្រួសារម្ដងហើយប៉ុន្តែក្មេងស្រីនោះពាក់ស្បែកជើងប៉ាតាពណ៌ស្នឹងឯកសណ្ឋានសាលាពេលបាត់ខ្លួនប៉ុន្តែឥឡូវនាងពាក់ស្បែកជើងស្បែកខ្មៅនិងសំពត់នេះក៏ធ្វើឲ្យមានការលំបាកក្នុងការបញ្ជាក់ពីអត្តសញ្ញាណនៃក្រុមប៉ូលីសដែលបានជ្រើសរើសបានមកដល់កន្លែងកើតហេតុលោកនាយកបានបញ្ជាភ្លាមឲ្យបង្កើតក្រុមការងារពិសេសមួយដោយផ្អែកលើស្ថានភាពនៅធ្វើការប្រៀបធៀបដំណើរដើម្បីបញ្ជាក់អត្តសញ្ញាណអ្នកស្លាប់ប៉ុន្តែគ្រាន់តែជាការប្រៀបធៀបដំណើរប៉ុណ្ណោះវានឹងចំណាយពេលច្រើនថ្ងៃវានឹងពន្យាពេលយ៉ាងធ្ងន់ធ្ងរដល់ការបញ្ចប់សំណុំរឿងនឹកស្មានមិនដល់ក្មេងតូចនោះចេញមកពីក្រោយពេលនេះខ្ញុំដឹងថានេះជាអ្វីបន្ទាប់ពីនិយាយរួចគាត់បានយករូបរបស់ក្មេងស្រីអាចមើលឃើញយ៉ាងច្បាស់នៅខាងលើរាងកាយរបស់ខ្ញុំគឺបែបនោះតើអ្នកសម្គាល់វាដោយរបៀបណាយុវជនបង្ហាញចិត្តទូលាយគ្រាន់តែបញ្ជាក់ថាស្គរធ្លាក់ទឹកទន្លេបន្ទាប់មកយើងអាចទាញការសន្និដ្ឋានបច្ចុប្បន្នដោយបញ្ជាក់វាជាមួយនឹងសម្លៀកបំពាក់និងកាន់សេះហើយរំលឹកអ្នករាល់គ្នាថាគំនូរនេះស្គាល់ច្បាស់ណាស់គាត់យល់ភ្លាមពីអត្តសញ្ញាណអ្នកស្លាប់ក្នុងឯកសារនេះគឺជាម៉ូឆេងហើយគ្រូពេទ្យក៏សល់វិច័យបានលើទស្សនវិជ្ជារំកិលខ្លួនក៏យកស្គ្រីបសរសេរគំនូរព្រៀងដែលគូដោយក្មេងប្រុសតូចក៏ដែរនៅតែមិនហ៊ានវិនិច្ឆ័យគាត់ការផ្លាស់ប្ដូរការចងចាំបន្ទាប់ពី Shen Peng ត្រូវបានប៉ះពាល់យ៉ាងងាយស្រួលដោយឥទ្ធិពលផ្សេងទៀតជាឧទាហរណ៍ប្រសិនបើអ្នកឃើញរូបថតទូរបស់ Lu Shen អ្នកនឹងមានការសង្ស័យជានិច្ចដូច្នេះវាមិនគួរឲ្យភ្ញាក់ផ្អើលទេដែលគំនូររបស់អ្នកស្រដៀងនឹងគាត់បន្ទាប់មកបញ្ចេញបីជារាងកាយភាគច្រើនបានរលួយក៏ដោយប៉ុន្តែនៅមានស្នាមម្រាមដៃមួយចំនួនដែលមិនខូចទាំងស្រុងអ្នកអាចទូរស័ព្ទទៅវិចិត្រកររបស់ Police News ដើម្បីមករកហើយព្យាយាមស្ដារតូចបានឬយ៉ាងមានរឿងអីយុវជនឲ្យមិននិយាយអីពេលបើខុសច្បាប់ខ្ញុំភ្ញាក់ផ្អើលនៅនឹងកន្លែងក្មេងប្រុសតូចនេះបានបែងចែកស្នាមមេដៃដែលនៅសេសសល់មួយផ្នែករួចហើយដោយដឹងខ្លួនក៏យកសៀវភៅរឿងរបស់ខ្លួនទៅពិនិត្យសពដើម្បីទិដ្ឋផលបានប្រែទៅជាមិនមានអ្វីដូចស្នាមមេដៃនៅលើសពនោះទេវាអស្ចារ្យណាស់សូមសង្កេតដោយភ្នែករបស់អ្នកវីមិនហ៊ានសួរសម្ដីក្មេងតូចលើកនេះទេហើយក្មេងប្រុសក៏បានស្នើឡើងភ្លាមអ្វីដែលខ្ញុំគូគឺដៃស្ដាំរបស់អ្នកស្លាប់គ្រាន់តែទៅផ្ទះក្មេងស្រីហើយប្រមូលស្នាមមេដៃដើម្បីប្រៀបធៀបករណីនេះនឹងមានក្នុងពេលឆាប់ធានក្រុមបានឬដូច្នេះគាត់ក៏បញ្ជាឲ្យអ្នកដឹកនាំអ្នកណាម្នាក់រត់ឈរប៉ុន្តែនៅពេលនេះ Channel ក៏បានលើកឡើងពីបន្ទាត់សំខាន់មួយទៀតខ្ញុំគិតថាហេតុផលដែល Rose ស្លៀកពាក់ខុសពីពេលដែលនាងបាត់ខ្លួនវាច្បាស់ណាស់ត្រូវបានជំនួសដោយឃាតករហើយទោះបីជាសម្ភារៈនៃសម្លៀកបំពាក់បច្ចុប្បន្នរបស់គាត់ត្រូវបានបំពុលយ៉ាងធ្ងន់ធ្ងរក៏ដោយប៉ុន្តែខ្ញុំអាចមើលឃើញធ្វើពី West Swan Dragon និងក្រណាត់កបាសុទ្ធវាជាស្ទីលដ៏គួរឲ្យស្រឡាញ់ដែលមានការពេញនិយមជុំវិញពិភពលោកជាច្រើនឆ្នាំមកហើយការមកយករួមមានស្បែកជើងម្យ៉ាងទៀតការចាប់ចម្រិតដៃរៀបចំបានល្អបន្ទាប់មកសូមនិយាយអំពីមនុស្សប្រភេទនេះដឹងអ្វីមួយភ្លាមឃាតករប្រហែលជាមហាចៅប៉ុន្តែវាមិនទាន់ចប់ទេក្មេងតូចមានគំនិតមួយទៀតប៉ុន្តែវាត្រូវតែផ្ទៀងផ្ទាត់បន្ទាប់ពីរីកាប្រញាប់ឡើងហើយបញ្ជាក់សាកសពតូចរបស់អ្នកស្លាប់ល្អត្រូវបានក្រណាត់គ្រប់ហើយដើរចេញយុវជនរូបនេះបន្តថាត្រូវជួយរកឲ្យឃើញករណីនេះបុកចំណងជើងយ៉ាងឆាប់រហ័សហើយវាត្រូវបានបញ្ជាក់ជាមូលដ្ឋានតាមរយៈការស្កេនប្រៀបធៀបក្មេងប្រុសតូចនេះអ្នកស្លាប់ជាក្មេងស្រីបាត់ខ្លួននៅពេលនេះរបាយការណ៍ក៏ត្រូវបានបញ្ជូនបន្តអាចសន្និដ្ឋានបានថារបួសមនុស្សស្លាប់គឺបណ្ដាលមកពីមធ្យោបាយធ្វើអត្តឃាតយ៉ាងព្រៃផ្សៃអញ្ចឹងក្មេងតូចដាក់ដំឡូងបារាំងមួយដុំចូលក្នុងមាត់ខ្ញុំសុំទោសដែលរីកាថាអ្នកបានអានវាដែរមែនទេតើអ្នកមានអ្វីត្រូវបន្ថែមទេនឹកស្មានមិនដល់ក្មេងតូចគ្រាន់តែចង់និយាយខ្ញុំបានឮសំឡេងត្រជាក់ពីនាយកដែលនៅក្បែរខ្ញុំទោះបីជាកុមារមានសមត្ថភាពវេជ្ជញែកខ្លាំងក៏ដោយខ្ញុំមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការចូលរួមក្នុងករណីក្មេងតូចចិត្តខ្លាំងពេលនេះហើយឈ្មោះរបស់គាត់នៅនឹងកន្លែងជំរាបសួរកើតនៅថ្ងៃទី13ខែកញ្ញាឆ្នាំ1900បានបញ្ចប់ការសិក្សាពីសាលាហ្វឹកហ្វឺនប៉ូលីសមែនហ៎ការងារដែលខ្ញុំបានចូលរួមក្នុងឆ្នាំ1900ដោយបម្រើការជាស្ថានីយ៍ប៉ូលីស Bencheng Lacing ស្ថានីយ៍ប៉ូលីសផ្លូវ Hewan ស្ថានីយ៍ប៉ូលីសស្រុក Jingnan 2005ឆ្នាំនៃការបម្រើបន្ទាប់ពីសិក្សានៅមហាវិទ្យាល័យនគរបាលភូមិន្ទបានទទួលតួនាទីជាអនុប្រធានក្រុមស៊ើបអង្កេតនគរបាលស្រុកនិងជាមន្ត្រីនគរបាលស្រុកប្រធានក្រុមមានតួនាទីជាប្រធានប៉ុស្តិ៍នគរបាលស្រុកសន្ធរខ្ញុំមិននឹកស្មានថាក្មេងម្នាក់នេះនឹងស៊ើបអង្កេតខ្ញុំពិតប្រាកដទេប៉ុន្តែក្មេងប្រុសបាននិយាយខ្ញុំមិនចាប់អារម្មណ៍នឹងអ្នកទេដើម្បីសម្រួលទំនាក់ទំនងខ្ញុំទើបតែបានមើល Police News System ហើយខ្ញុំមិនចាំតែប្រវត្តិរូបរបស់អ្នករាល់គ្នាទេខ្ញុំដឹងថាអ្នកទើបតែលែងលះគ្នាថ្មីដរាបណាសេចក្តីថ្លែងការណ៍នេះចេញមកមិនបានប្រាប់នរណាម្នាក់ទេតើគាត់អាចដឹងដោយរបៀបណាថាក្រឹតឲ្យក្រុមគ្មានឈ្មោះនៅដៃឆ្វេងរបស់អ្នកពិតជាបានវិនិច្ឆ័យស្នាមជាប់ដែលមានអាយុច្រើនឆ្នាំពីសញ្ញាផ្គរលាន់ប៉ុន្តែនៅពេលនេះដៃរបស់អ្នកមិនបានចាក់ខោអាវលើខ្លួនអ្នកទេទោះបីជាស្អាតណាស់ប៉ុន្តែវាគ្រាន់តែមិនច្បាស់លាស់សូមក្រឡេកមើលសក់របស់អ្នកម្ដងទៀតថ្ងៃនេះអ្នកគួរតែជាអ្នកស្រឡាញ់ស្អាតប៉ុន្តែមានស្នាមប្រឡាក់នៅក្រោមរបាំងមុខរបស់អ្នកវាគួរតែមានដោយចៃដន្យយ៉ាងហោចណាស់មួយសប្តាហ៍ឬច្រើនជាងនេះពីកម្រិតនៃការឡើងខ្មៅនៅពេលញ៉ាំវាមិនមែនជារឿងចៃដន្យទេអ្នកទើបតែលែងលះគ្នាមិនយូរប៉ុន្មានការវិនិច្ឆ័យរបស់ក្មេងប្រុសតូចម្នាក់ដែលចាប់ផ្ដើមរស់នៅតែម្នាក់សូមលោកនាយកបានសុខស្រួលគាត់ក៏ចង់ដឹងថាក្មេងប្រុសអាចផ្ដល់ការយល់ដឹងអ្វីបន្តទៀតខ្ញុំបានឃើញថារបាយការណ៍របស់កុមារត្រូវបានដាក់នៅពីមុខគាត់ដោយមានពីរពិន្ទុទី1ខ្ញុំមិនគិតថាឃាតករបានប្រព្រឹត្តបទឧក្រិដ្ឋជាលើកដំបូងទេគាត់ប្រហែលជាឃាតករស៊ីរីយលទី2ខ្ញុំគិតថាឃាតករអាចនឹងត្រូវបានដោះស្រាយម្ដងទៀតនៅពេលខាងមុខប៉ុន្តែនាយកបានចោទសួរភ្លាមថាតើករណីដ៏សាហាវបែបនេះនឹងមានក្នុងព័ត៌មានអ្វីបានជាខ្ញុំមិនបានដឹងថាមានករណីជាច្រើននៃសំបីតែវត្ថុប្រឡប់បានសន្និដ្ឋានរយៈពេលប៉ុន្មានឆ្នាំចុងក្រោយដំបូងឡើយអ្នកស្លាប់បានស្លៀកពាក់យ៉ាងប្រុងប្រយ័ត្ននិងពីវិធីសាស្ត្រអនុវត្តគាត់វាអ្នកស្លាប់ដោយភាពជាក់លាក់ការតោងក្នុងភាពវឹកវរថងខេរូវមិន
គាត់ទើបតែរកឃើញសាកសពនៅឆ្នេរដ៏ពេញនិយមមួយហើយយើងក៏ទទួលបានគំរូជីវសាស្ត្រដណាផងដែរជាង1 ខែហើយដែលជនរងគ្រោះបាត់ខ្លួនឃាតកមានគ្រប់ពេលដើម្បីបំផ្លាញរាងកាយនិងបំផ្លាញបរិស្ថានខ្ញុំគ្រាន់តែអាណិតអ្នកដែលស្លាប់ដោយសារឪពុកម្ដាយរបស់គាត់ជាប់គាំងចរាចរណ៍ហើយខកខានពេលវេលាគាត់ចាក់ចេញពីជួរត្រួតពិនិត្យដោយខ្លួនឯងហើយផ្ដល់ឱកាសឲ្យយើងទាញយកអត្ថប្រយោជន៍ពីវាហើយសំខាន់ជាងនេះឃាតក៏មិនខ្វល់ថាណារបស់គាត់ត្រូវបានរកឃើញឬអត់នោះទេនេះគឺស្របតាមលក្ខណៈនៃករណីឃាតកម្ម serial bait ក្នុងចិត្តវិទ្យាព្រមទុនគាត់ប្រហែលជាធ្លាប់មានករណីស្រដៀងគ្នានេះពីមុនមកហើយត្រូវបានគេប្រទេសឃើញដូចឌីណាប៉ុន្តែឥឡូវនេះគាត់នៅតែធំខ្ញុំមានការផ្ដល់យោបល់ពីរទី1បញ្ជូនគំរូជីវសាស្ត្រឌីណារបស់អ្នកទៅមន្ទីរពេទ្យខេត្តដើម្បីធ្វើតេស្តផែនការដែលរបស់ Beng Cheng បានចាក់ចេញអស់រយៈពេល3ថ្ងៃមុនពេលគាត់ធ្លាក់ក្នុងអន្លង់រដ្ឋបាលខេត្តកាន់តែជឿនលឿននៅរសៀលថ្ងៃស្អែកយើងគួរតែពិនិត្យឌីណារបស់ឃាតករដើម្បីបញ្ជាក់ថាតើនេះជាមនុស្សដូចគ្នាទទួលបានពីច្បាប់ឬអត់សូមជូនដំណឹងដល់មន្ត្រីនគរបាលគ្រប់ប៉ុស្តិ៍នគរបាលស្រុកទាំងអស់ថាប្រសិនបើមានករណីបាត់ខ្លួនកើតឡើងម្ដងទៀតនាពេលខាងមុខនេះត្រូវរាយការណ៍ឲ្យបានឆាប់តាមដែលអាចធ្វើទៅបានវាមានរយៈពេលជា1 ខែហើយចាប់តាំងពីខ្ញុំបានទៅ Lo Shenchen តើទំនងជាឃាតករនឹងប្រព្រឹត្តបទឧក្រិដ្ឋទៀតយ៉ាងណាការវែកញែករបស់ក្មេងតូចបានធ្វើឲ្យប្រធានក្រុមចាប់អារម្មណ៍ទាំងស្រុងប្រធានក្រុមក៏បានធ្វើតាមការលើកឡើងរបស់ក្មេងតូចនោះបញ្ជាឲ្យនរណាម្នាក់ធ្វើការប្រៀបធៀបទៅណាភ្លាមថ្ងៃទី2រសៀលក្រុមករណីជួបគ្នាម្ដងទៀតសូម្បីតែលោកមេបញ្ជាការផ្ទាល់ក៏មកដល់កន្លែងកើតហេតុដើម្បីដោះស្រាយរឿងស្មានថានៅពាក់កណ្ដាលហ្គេមនរណាម្នាក់នឹងប្រមូលណារបស់ប្រធានក្រុមហើយប្រៀបធៀបលទ្ធផលនោះទេមានបរិសុទ្ធតូចម្នាក់ដែលធ្វើការជាមួយ515ស៊េរីសង្គមយីណីពេលកំពុងស្ដាប់គាត់បានរអ៊ូទំដាក់ខ្លួនគាត់ពីរបីពាក្យជា9និង2ពាក្យមនុស្សម្នាបានឮថាបងស្រីយុនលីមិនអាចជួយបានប៉ុន្តែសួរថាតើស្រាប្រភេទណាដែលមាន Shenchen ត្រូវបានសម្លាប់មនុស្ស9នាក់ផ្សេងទៀតត្រូវបានសម្លាប់